10000ដុល្លារអើយ10000ដុល្លារបើអ្នកមិនចេះយកយកមិនបានទេណាអូមេអាហ្នឹងឮថា Facebook គេឲ្យ4នៅ10000ដុល្លារ មែនតា ហើយធ្វើម៉េចយកបាន អាខោនប្រពន្ធខ្ញុំនៅសុកសុកគាត់ប្រហោះលេងលេងលេងគេឲ្យបុននៅមក10000ដុល្លារហើយធ្វើតាមលក្ខខណ្ឌរបស់គេ អូអាហ្នឹងគេធ្វើម៉េចទៅមេ អូមានធ្វើម៉េចអាលក្ខខណ្ឌគេនឹងស្រួលនឹងគេឲ្យប្រហោះវីដេអូអឺ30សេកុងចុះក្រោយឬមួយក៏30សេកុងឡើងលើនិយាយទៅ30សេកុងឡើងលើហ្នឹងយើងប្រហោះរបៀបរៀលឲ្យវាច្បាស់ណាចឹងយើងព្យាយាមប្រហោះទៅឲ្យដល់ថ្ងៃកំណត់របស់វាគឺវាអាចនឹងឲ្យលុយយើងហើយ អូយបានតដឹងបានពុនមួយ10000ដុល្លារនេះបងប្អូន ហ៊ូយបងប្អូនអើយចាខំខំទៅមាន Facebook ហើយចេះតែប្រហោះប្រហោះទៅហើយដល់នេះមាន Facebook នឹងមិនមិនដាក់រលុយរអីអូន ខ្ញុំអត់ដឹងរលុយមិនខ្ញុំចង់ដាក់ មែនបងឯងកុំឲ្យ Facebook បងឯងអត់ប្រយោជន៍បងឃើញ account បងឯងស្រីស្អាតអញ្ចឹងប្រុសប្រុសជួយចិត្តមើលបងឯងច្រើនណាស់អញ្ចឹងបើយើងកុំឲ្យប្រុសប្រុសមើលយើងខាតដាក់រលុយ OK OK នេះប្រពន្ធខ្ញុំកំពុងតែសប្បាយអបើបាន10000ដុល្លារហ្នឹងគឺ OK ហ្មងបងប្អូ បាន ន 10000អូនប៉ៅវិញញ៉ាំស៊ុបណា OK ថ្ងៃលៀបថ្ងៃជ័យវាចាញ់ស្នាដៃធ្វើស៊ុបម្ដងមើល មកមកជាហើយសាញ់ទ្រូខ្លាចឌីអាច ថ្ងៃណាខ្ញុំនឹងធ្វើស៊ុបសាបឲ្យអូនរបស់ខ្ញុំញ៉ាំនិយាយពីថាបងប្អូនខ្ញុំមកអត់តលឺខ្ញុំធ្វើម្ហូបម្ដងម្ដងនិយាយពីថាបបាក់ទទួលយកពីមុនមិនមិនដឹងទេប៉ុន្តែឥឡូវចេះធ្វើម្ហូបច្រើនប៉ុន្តែនៅតែតែសើបងប្អូនខ្ញុំអញ្ចឹងណាគេចេះជួយចេះអីណាឥឡូវហ្នឹងដោយសារតាមមិញហ្នឹងធ្លាក់ភ្លៀងមួយមេពីរមេមេឃរៀងតិចតិចអញ្ចឹងក៏នឹកឃើញថាចង់ធ្វើស៊ុបឲ្យពួកគាត់ញ៉ាំអញ្ចឹងហើយនេះខ្ញុំក្នុងនាមជាបងស្រីម្នាក់ក៏បញ្ចេញស្នាដៃធ្វើម្ហូបឲ្យប្អូនខ្ញុំញ៉ាំហើយបន្លែថ្ងៃហ្នឹងក៏អត់មានអីច្រើនដែរដោយសារតែភ្លាមភ្លាមពេកអញ្ចឹងមានអីចាប់នឹងសិនទៅឃើញហ៎បងប្អូនអ្នកណាថាខ្ញុំមិនចេះធ្វើម្ហូបតាមពិតទៅខ្ញុំចេះធ្វើតាមើលតែប៉ុណ្្នឹងទៅដឹងថាខ្ញុំចេះធ្វើមិនចេះធ្វើហើយហើយការធ្វើរបស់ខ្ញុំគឺថាងាយងាយស្រួលស្រួលទេបងប្អូនហើយតែនិយាយពីថាប្អូនប្អូនខ្ញុំភ័យអូយភ័យ មកមកជាហើយសាញ់ទ្រូខ្លាចឌីអាច តាលុះ ហើយខ្សឹបគ្នាចោះខ្សឹបគ្នាឡើងខ្លាញ់មិនបានញ៉ាំអ្នកខ្លះទៅខ្លាចចុកពោះអីណាចាំមើលមើលថាញ៉ាំបានឬមិនបានបងឥឡូវហ្នឹងមិនដូចមុនទេឥឡូវហ្នឹងចេះធ្វើច្រើនណាស់ហើយក្នុងទឹកស៊ុបហ្នឹងណាគឺខ្ញុំលាយជាមួយនឹងគីមឈីដើម្បីបញ្ចេញជាតិចឹងណាហើយចាំយើងដាក់ជាមួយនឹងប្រហិតចូលដោយសារតែមុខម្ហូបហ្នឹងណាពេលដែលម៉ាក់ខ្ញុំអត់នៅគឺខ្ញុំចូលចិត្តធ្វើញ៉ាំមែនតើបងប្អូនជូរជូរហឹរហឹរក្តៅក្តៅអញ្ចឹងណាឆ្ងាញ់មែនតើហើយសាច់ថ្ងៃហ្នឹងអត់មានអីច្រើនទេមានជាមួយនឹងប្រហិតពេលដែលប្រហិតរៀងឆ្អិនហើយគឺដាក់បន្លែចូលហ្មងទៅឃើញអត់ងាយងាយស្រួលស្រួលហើយបងប្អូនចាំមើលមើលថាតំណងស្នាដៃកូនតូលធ្វើរសជាតិរៀងគួរសមដែរបងប្អូនមិនមែនថាមិនចេះធ្វើទេចេះធ្វើប៉ុន្តែគ្រាន់តែអញ្ចេះយូរយូរធ្វើម្ដងអញ្ចឹងណាធ្វើឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាបានមើលចាំមានឱកាសចាំខ្ញុំធ្វើឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាញ៉ាំដែរគេថាឆ្អិនហើយឲ្យម៉ាក់គាត់មកភ្លក់មើលម៉ាក់ម៉ាក់ម៉ាក់មកភ្លក់មុខម្ហូបកូនធ្វើ ហើយមួយថ្ងៃអត់ហៅមកមកជួយធ្វើ ហីកូនធ្វើបញ្ចេញស្នាដៃខ្លួនឯង មុខម្ហូបឲ្យគេទៅនងមែនអូន អឺមុខម្ហូបមុខស្អីចាស់ហ្នឹងអ្នកដាក់ឈ្មោះស៊ុបសាប តែមានមុខសុបសាបដែរ ហីស៊ុបសាបហ្នឹងគេធ្វើបែបលក្ខណៈងាយងាយ នេះ អត់ទេ បង និយាយចាញ់ពីចិត្តមកកុំឲ្យ អើមើលតាមវីដេអូប៉ុណ្ណឹងបើមិនសិនមកជួបក៏នៅឆ្ងាញ់ប៉ុណ្ណាទេ ឥឡូវសាកដល់ អូឡើងទៅងួយមុខអូនឡើងងួយ តំណងមិនតំណងមើលតែមុខកូនបាំងដឹងហើយនិយាយពីថាមុខគេវិញអូឲ្យដូចក្លិនឈ្ងុយណាស់អញ្ចឹងអាបងប្អូនខ្ញុំមិញល្អូចាស់ល្អូឡើងឥឡូវនេះមកជុំគ្នាមើលណាថាស្នាដៃបងណាហ្នឹងតំណងឬមិនតំណងឥឡូវនេះគឺខ្ញុំធ្វើឆ្អិនហើយគឺខ្ញុំឲ្យគាត់ម្នាក់មួយចានម្នាក់មួយចានមេឃតិចតិចអញ្ចឹងញ៉ាំជាមួយនឹងស៊ុបក្តៅក្តៅឆ្ងាញ់ហ្មងសម្រាប់បងប្អូនដែលគាត់មិនទាន់បានប្រើប្រាស់ជាមួយនឹង UV Sun Collagen របស់ My Bella និង DD Cream របស់ My Bella បងប្អូនប្រើឲ្យទៅព្រោះដោយសារតែ UV Sun Collagen របស់ My Bella និង DD Cream របស់ My Bella គឺល្អប្រើខ្លាំងមែនតើតែម្ដងជាពិសេសហាគឺថាជួយការពារកម្ដៅថ្ងៃ50 SP បូកបូកមិនធ្វើឲ្យស្បែកមុខរបស់យើងឡើងរោឡើងកន្ទួលឬក៏ឡើងរមាស់ឡើងមុនកប់អីណាបងប្អូនអរគ្នាលាបទៅគឺថាជួយឲ្យស្បែកមុខរបស់យើងក៏លោភ្លឺចាញ់ចាំងតែម្ដងគឺថា UV Sun Collagen របស់ My Bella UV Sun Collagen របស់ My Bella ពេលដែលយើងលាបទៅគឺថាជួយការពារកម្ដៅថ្ងៃស្បែកមុខរបស់យើងបានយ៉ាងល្អខ្លាំងមែនទែនពេលដែលកម្ដៅថ្ងៃបាញ់មកលើស្បែកមុខរបស់យើងគឺជួយទប់ស្កាត់កុំឲ្យឡើងមុនឡើងរោឡើងអាចរុយនៅលើស្បែកមុខរបស់យើងទៀតហើយអ្វីដែលសំខាន់បងប្អូនហើយលាបទៅគឺថាមុខយើងគឡូពេញមួយថ្ងៃតែម្ដងហើយបើ DD cream របស់ My Bella វិញបងប្អូនគ្រាន់តែឃើញដឹងថាខ្ញុំគឺកំពូលអ្នកប្រើតែម្ដងនេះគ្រាន់តែខ្ញុំចំណែកតូចដែលខ្ញុំថតឲ្យបងប្អូនទាំងអស់គ្នាណាចានិយាយទៅគឺថាល្អប្រើមែនទែនគឺថាជួយបិទបាំងស្នាមស្បែកមុខរបស់យើងបានយ៉ាងល្អពេលដែលស្បែកមុខរបស់យើងមានស្នាមមានអីអញ្ចឹងគឺបិទបាំងខ្លាំងមែនទែនតែម្ដងមួយទៀតនោះបងប្អូនចាគឺមិនមានកកបតេបតានៅលើស្បែកមុខអត់មានចព្រីចព្រុសអត់មានបបាក់លាបចូលនៅលើស្បែកមុខទេបង ប្អូនឲ្យលាបទៅគឺថាចូលមុខអស់អស់តែម្ដងបងបងសិស្សសាលាលាបទៅគឺថាដឹងតែត្រូវបាច់តែម្ដងដោយសារតែលាបទៅគឺចូលមុខអស់អស់អត់មានកកអត់មានច្ព្រុសទេប៉ុន្តែជួយការពារកម្ដៅថ្ងៃ50 SP បូកបូកហើយចាឲ្យមិនធ្វើឲ្យមានស្នាមមានអីនៅលើស្បែកមុខឲ្យបិទបាំងលង្គលលោភ្លឺចែងចាំងតែម្ដងអញ្ចឹងបងប្អូនអ្នកគ្នាដែលគាត់ចង់បានស្បែកមុខគឡូគឡូភ្លឺភ្លឺចាំងចាំងអីណាហើយជាប់ពេញមួយថ្ងៃអត់មានកកអត់មានបតានៅលើស្បែកមុខអាចប្រើជាមួយនឹង UV Sun Collagen របស់ Mybella និង DD Cream របស់ Mybella បងប្អូនខ្ញុំធានាឲ្យគឺស្បែកមុខចេញមកគឺភ្លឺស្អាតតែម្ដងណា។